សួស្តីអ្នកនរគ្នាថ្ងៃនេះខ្ញុំរៀបជូនផ្ទះរបស់ខ្ញុំកំឡុងនេះសិននេះគឺជាដើមឈើខ្ញុំដោយដើមឈើមកចាំមកសួស្តីនេះគឺជាកន្លែងអង្គុយលេងខាងទីកន្លែងនេះគឺជាកន្លែងផុតថយហើយយើងចូលមើលក្នុងផ្ទះរបស់ក្នុងផ្ទះវិញមានដូចជាកន្លែងអង្គុយលេងហើយនឹងមើលទៅពីកន្លែងដាក់ឆាហើយយើងទៅមើលលើផ្ទះម្ដងលើផ្ទះមានស្អីទេព្រោះផ្ទះនេះទៅលើបងមួយទៀតក៏អត់មានអីដែរហើយយើងចុះទៅមើលជាន់ត្រដីម្ដងไปพิงแต่ตอนนี้จอนต่อได้จอนต่อได้ไหลด่าอะไรเลยแต่ใช่ก็ยังมองนั่งไหลตัดไหลไหลการเรียบอันที่จอยต้องกระสอนยังเรียบเรีย